សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតផ្ដល់គោលការណ៍ឲ្យរដ្ឋមន្ត្រីក្រសួងធនធានទឹកយកចិត្តទុកដាក់រើសប្រជាពលរដ្ឋដែលស្ម័គ្រចិត្តនៅមូលដ្ឋានឲ្យចូលធ្វើការនៅការដ្ឋានសំណង់ទំនប់ស្ទាក់ទឹកនៅខេត្តកំពង់ធំសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី12ខែសីហានេះបានបង្ហោះវីដេអូមួយស្ដីពីការជួបជាមួយប្រជាពលរដ្ឋនៅក្នុងឱកាសសម្ដេចអញ្ជើញចុះពិនិត្យតំបន់លិចទឹកដោយចំនួនទឹកភ្លៀងនិងពិនិត្យវឌ្ឍនភាពសំណង់ស្ទាក់ទឹកនៅខេត្តកំពង់ធំនៅថ្ងៃទី10ខែសីហាឆ្នាំ2024ក្នុងឱកាសនោះសម្ដេចបានផ្ដល់គោលការណ៍ទៅរដ្ឋមន្ត្រីក្រសួងធនធានទឹកសូមឲ្យផ្ដល់ការយកចិត្តទុកដាក់ក្នុងការជ្រើសរើសប្រជាពលរដ្ឋដែលស្ម័គ្រចិត្តនៅមូលដ្ឋានដើម្បីចូលធ្វើការនៅក្នុងការដ្ឋានសំណង់ទំនប់ស្ទាក់ទឹកទំនប់កំពង់គោនិងទំនប់ស្ទឹងស្លាប់ភ្ជាប់ជាមួយនឹងវីដេអូជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋសម្ដេចមហាបវរអធិបតីនាយករដ្ឋមន្ត្រីបានបង្ហោះខ្លឹមសារទាំងស្រុងដូចនេះថាជួបលោកពូនិងក្មួយស្រីរបស់គាត់ដោយចៃដន្យពេលចុះពិនិត្យលើទូកអរគុណពូនិងក្មួយស្រីដែលបានអញ្ជើញខ្ញុំនិងក្រុមការងារចូលលេងក្នុងផ្ទះដែលផ្ដល់ឱកាសឲ្យខ្ញុំបានជជែកលេងជាមួយនិងបានសួរនាំអំពីស្ថានភាពទឹកក៏ដូចជាការប្រកបរបរចិញ្ចឹមជីវិតរបស់ប្រជាពលរដ្ឋនៅទីនេះក្នុងពេលបច្ចុប្បន្ននិងពីមុនមកជាមួយគ្នានេះខ្ញុំក៏បានជម្រាបជូនគាត់អំពីផែនការមួយចំនួនរបស់រាជរដ្ឋាភិបាលដែលពាក់ព័ន្ធនឹងភូមិស្រុករបស់គាត់រួមទាំងការកសាងទំនប់ស្ទាក់ទឹកកំពង់គោដែលនៅជិតនោះក៏ដូចគម្រោងធ្វើឲ្យប្រសើរឡើងនៅផ្លូវឆ្លងកាត់ភូមិរបស់គាត់នៅពេលខាងមុខបន្ថែមលើនេះខ្ញុំបានផ្ដល់គោលការណ៍ទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងធនធានទឹកសូមឲ្យផ្ដល់ការយកចិត្តទុកដាក់ក្នុងការជ្រើសរើសប្រជាពលរដ្ឋដែលស្ម័គ្រចិត្តនៅមូលដ្ឋានដើម្បីចូលធ្វើការនៅក្នុងការដ្ឋានសំណង់ទំនប់ស្ទាក់ទឹកទាំងពីរទំនប់កំពង់គោនិងទំនប់ស្ទឹងស្លាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ